ខ្ញុំបាទគឹមសុងសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាពិសេសលោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សទាំងអស់ដែលគាត់មានបំណងចង់រៀនជាមួយនឹង Scratch Programming បាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូហ្នឹងនឹងផ្ដល់ជាជំនួយបន្ថែមទៀតសម្រាប់ការរៀនក៏ដូចជាការបង្រៀនរបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទក៏ប៉ុន្តែមុននឹងយើងចាប់ផ្ដើមរៀនអំពី Scratch Programming ឲ្យកាន់តែស៊ីជម្រៅយើងគួរតែស្គាល់ពីនិយមន័យរបស់វាសិនមែនទេហើយតើជាមួយ Scratch ហ្នឹងយើងអាចធ្វើអីបានខ្លះបាទតោះយើងទៅមើលទាំងអស់គ្នាបាទតើអ្វីគឺជា Scratch គឺជា Programming Language ដ៏ពេញនិយមមួយសម្រាប់កុមារយើងមិនចាំបាច់ទៅសេកូដទេនៅក្នុង Scratch យើងអត់ចាំបាច់ទៅសេកូដដូចភាសា Programming Language ដទៃទៀតទេគឺយើងប្រើប្រាស់ block នៃ code បាទយើងប្រើប្រាស់ block នៃ code ដើម្បីបង្កើតទៅជា game បង្កើតទៅជាសាច់រឿងបង្កើតទៅជាតន្ត្រីហើយនឹងមានអ្វីផ្សេងជាច្រើនទៀតដែលយើងអាចបង្កើតបានជាមួយនឹង Scratch បាទដូចនៅក្នុងរូបនឹងអញ្ចឹងយើងឃើញមាន game ដូចជា Fruit Ninja បាទដូចជា Brain Game ដូចជា Dodgeball game ទាំងអស់នេះខ្ញុំធ្លាប់បានធ្វើហើយក៏បានដាក់កិច្ចការទាំងអស់នឹងឲ្យក្មេងៗគាត់ធ្វើណាគាត់សប្បាយចិត្តមែនតើនៅពេលដែលគាត់បានធ្វើ game ទាំងអស់ហ្នឹងបាទហើយនិយាយទៅវាពេញនិយមមែនតើកម្មវិធី Scratch ហ្នឹងសម្រាប់ក្មេងៗដែលគាត់ចង់មានបំណងចង់ក្លាយជា programmer នៅថ្ងៃអនាគតព្រោះអី Scratch វាផ្ដល់ជាគោលគំនិតនៃ programming ជាច្រើនសម្រាប់ឲ្យពួកគាត់រៀនជាពិសេសក្មេងៗនៅបរទេសគឺនៅតាមសាលាគេដូចជានៅកូរ៉េដូចជានៅអឺរ៉ុបផ្សេងគឺគេឲ្យក្មេងៗថ្នាក់គេហៅថាអនុវិទ្យាល័យណាពួកគាត់រៀនហើយពី Scratch ហ្នឹងទី7ដល់ទី9អញ្ចឹងពេលដែលគាត់រៀន Scratch ហើយគាត់មានគំនិតបាទគាត់មានគំនិតតាក់ទងទៅនឹង programming អញ្ចឹងពេលដែលគាត់អនាគតទៅគាត់នឹងក្លាយទៅជា programming ដ៏ចំណានមួយបាទនិយាយទៅគេដាក់ឲ្យរៀន Scratch នេះគឺវាមិនចាំបាច់យើងទៅសេកូដញ៉ៃដូច Python ដូច Java ដូច C C++ អីទេគឺអានេះយើងទាញ block បាទទាញ block នៃ code ហ្នឹងយកមកបង្កើតទៅជា script ដើម្បីបង្កើត game អីហ្នឹងដូចយើងបាននិយាយកន្លងមកបាទហើយឥឡូវយើងចាប់ផ្ដើមបង្កើតបច្ចេកដំបូងជាមួយនឹង Scratch បាទអញ្ចឹងដើម្បីចាប់ផ្ដើមបច្ចេកដំបូងជាមួយ Scratch គឺយើងត្រូវទៅចូលទៅកាន់គេហទំព័ររបស់ Scratch បន្ទាប់មកយើងមានវិធីសាស្ត្រមួយទៀតគឺយើងទាញហើយយកតម្លើងយកវាតម្លើង Scratch ហ្នឹងនៅក្នុងកុំព្យូទ័ររបស់យើងតោះយើងទៅមើលទាំងអស់គ្នាបាទដំបូងឡើយយើងទាំងអស់គ្នាបើក browser មកដូចជា Google Chrome ឬមួយក៏ Firefox ឬមួយក៏ Safari អញ្ចឹងណាយើងបើក browser មកហើយយើងវាយពាក្យថា scratch.mit.edu នេះយើងវាយបែបនេះមកណា scratch.mit.edu អញ្ចឹងយើងចូលទៅកាន់ website ផ្លូវការរបស់ Scratch ហើយបាទអញ្ចឹងនេះគឺជារូបភាពមួយបាទរូបភាពដំបូងដែលយើងចូលមកកាន់ official website របស់ Scratch អញ្ចឹងយើងចាប់ផ្ដើម create project យើងគ្រាន់តែចុចទៅលើប៊ូតុង create មកបាទអញ្ចឹងយើងចាប់ផ្ដើមកូដជាមួយនឹង Scratch បានហើយឥឡូវយើងអាចរៀនបានហើយជាមួយ Scratch ខ្ញុំ close អានេះទៅបាទពេលដែលអ្នកទាំងអស់គ្នាបើកមកគឺយើងឃើញផ្ទាំងបែបហ្នឹងបាទខ្ញុំអត់ទាន់ប្រាប់អ្នកទាំងអស់គ្នាថាវាជាអ្វីសិនទេឥឡូវខ្ញុំគ្រាន់តែបង្ហាញឲ្យអ្នកទាំងអស់គ្នាថាវាយ៉ាងម៉េចណាអញ្ចឹងឧទាហរណ៍ថាអានេះជាឆ្មាហ្នឹងវាដូចជា character អញ្ចឹងណាវាដូចជាអ្នកសម្ដែងមួយអញ្ចឹងវាសម្ដែងនៅលើឆាកហ្នឹងអញ្ចឹងឥឡូវចាំមើលខ្ញុំជាឆ្មាហ្នឹងខ្ញុំចាប់ទាញយក block អាទាំងអស់ហ្នឹងឯងគេសិតតែ block នៃ code អានេះសិតតែ block អ្នកទាំងអស់គ្នាអត់ចាំបាច់ទៅសេកូដអីគ្រាន់តែទាញវាមកដាក់មកណាទាញវាមកដាក់មកទាញ block ហ្នឹងមកដាក់អញ្ចឹងយើងអាចបញ្ជាទៅលើតួឯកនឹងបានហើយតួអង្គនឹងបានហើយឥឡូវចាំមើលខ្ញុំដាក់ green flag block មួយឈ្មោះថា green flag click ហើយ block មួយទៀតខ្ញុំយក motion អញ្ចឹងលើមើលខ្ញុំចុច green flag ឃើញទេឃើញអត់តួអង្គរបស់យើងដើរទៅមុខរហូតបាទអាហ្នឹងគឺជាជំហានទី1ដែលយើងចាប់ផ្ដើមជាមួយនឹង Scratch តោះឥឡូវបន្ទាប់ពីយើងអាចចាប់ផ្ដើម
code របស់យើងហើយចាប់ផ្ដើម block code របស់យើងបានហើយឥឡូវយើងដល់ពេល save បច្ចេករបស់យើងណាដើម្បី save បច្ចេកអ្នកទាំងអស់គ្នាយើងគ្រាន់តែទៅកាន់ file menu ណាចូលទៅកាន់ file menu ហើយយើងយកពាក្យថា save to your computer មានន័យថាយើង download វាដាក់ទៅក្នុង computer បាទអញ្ចឹងយើង save ទៅក្នុង computer តោះមកនេះវា download ហើយគឺនៅកន្លែងនេះអ្នកទាំងអស់គ្នាឃើញណានៅខាងក្រោមនេះបាទយើង download ហើយដែល scratch file ហ្នឹងវាមាន file extension របស់វា .sb3 វាដូចជា Word file Excel របស់យើងអញ្ចឹងណា file Word វាមាន file extension .docx អីអញ្ចឹងទៅបាទអាហ្នឹងគឺបែបហ្នឹងឥឡូវយើងចង់មើលថាវា download នៅកន្លែងណាយើងអាចចុចអាប៊ូតុងនេះបាទនេះចុចសញ្ញាព្រួយហ្នឹងមកហើយយើងយកពាក្យថា show in folder បាទបន្ទាប់មកវានឹងបើក folder ដែលដាក់ download ហ្នឹងអូខេអានេះឥឡូវចាត់ទុកថាខ្ញុំបិទ scratch ហ្នឹងសិនចុះឥឡូវខ្ញុំបិទវាណាអញ្ចេះខ្ញុំបូកនិយាយមួយទៅអូខេហើយខ្ញុំចូលទៅ scratch ម្ដងទៀត .mit.edu ហ្នឹងដើម្បីបន្តការងាររបស់យើងឥឡូវយើងមើលនេះដើម្បីចុះធ្វើម៉េចដើម្បីបើក file scratch នឹងបានយើងអត់អាច double click ហើយបើកវាបានទេអត់ទេអ្នកទាំងអស់គ្នាគឺត្រូវធ្វើបែបនេះដើម្បីបើក scratch ហ្នឹងដើម្បីបន្តបច្ចេករបស់យើងទៀតណាយើង create ចឹងទៅហើយយើងទៅកន្លែងណាបន្ទាប់ពី create ហើយអ្នកទាំងអស់គ្នាចូលទៅកាន់ file ដដែលណាចូលទៅកាន់ file ដដែលណាក៏ប៉ុន្តែលើកនេះយើងយក load from your computer ហើយទៅរកទីតាំងមកដែលយើង download វាទុកនៅណាមិញខ្ញុំដាក់នៅក្នុង folder download ហើយនេះឈ្មោះវានេះឃើញទេ scratch project តោះមកយើង open មកមានន័យថា file ហ្នឹងវា load មកមានន័យថាយើងអាចបន្តការងារយើងបាននេះឃើញទេនេះអ្វីដែលយើងធ្វើពីមុនមកឥឡូវយើងអាចបន្តការងាររបស់យើងបានទៀតហ្នឹងយើង save scratch ហើយមួយទៀតនេះករណីយើងមានអ៊ីនធឺណិតមាន browser យើង connect ទៅបានហើយចុះបើករណីដែលយើងអត់មានអត់មានអ៊ីនធឺណិតហើយយើងចង់ប្រើប្រាស់វានៅលើ computer ធម្មតាតែយើងត្រូវធ្វើម៉េចមានន័យថាយើងអត់អ៊ីនធឺណិតគឺយើងប្រើវាបានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែ download កម្មវិធី scratch ហ្នឹងមកគេហៅថា scratch offline editor យើងបើក tab browser មួយទៀតមកយើង search ថា download អីគេ download scratch អញ្ចឹងមកយើង search តែប៉ុណ្្នឹងមកហើយយើង enter បន្តមកទៀតយើងឃើញអានេះណា scratch offline editor អាហ្នឹងឯងនេះឃើញទេwebsite ផ្លូវការរបស់វាគឺ scratch.mit.edu អញ្ចឹងយើង click ទៅលើនឹង plate ហើយបន្ទាប់មកទៀតយើងនឹងមកដល់កន្លែងឲ្យយើង download ដែរឃើញទេ Scratch គឺវាមានគុណសម្បត្តិច្រើនដោយសារវា support ជាមួយនឹង platform ជាច្រើនយើងអាចប្រើប្រាស់ជាមួយ Windows ក៏បានជាមួយ Mac OS ក៏បានជាមួយ Chrome OS ក៏បានជាមួយនឹងទូរស័ព្ទ Android ក៏បានតែទូរស័ព្ទ Android ដូចជាតលតែ6ចុចឡើង Android 6ចុចឡើងបានវា support ហើយ Scratch ចំនួននេះបាទវាតលតែ Windows 10ឡើងអីចឹងទៅណាអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាចុច download មកបាទចុច download យើងកុំចុចអានេះយើងចុចយកកន្លែង direct download នេះយើងយកកន្លែង direct download មកយើងអត់ចាំបាច់ចូលទៅ link ផ្សេងទេចុចមកគឺវា download មកតែម្ដងនេះយើងចាំដល់វាពេញតិចទៅណាវាអាស្រ័យទៅលើ speed internet របស់អ្នកទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីយើង download ហើយយើងនេះចុចកន្លែងនឹងដដែលបាទយើងខ្ជិលទៅ folder download អីយើងគ្រាន់តែចុចកន្លែងនេះមកហើយចុច show in folder ហ្នឹងគឺវាទៅដល់ហ្នឹងហ្មងវាលឿនបាទឃើញទេអញ្ចឹងពេលដែលយើងបាន file .exe ហ្នឹងហើយអ្នកទាំងអស់គ្នាគ្រាន់តែ double click វាទៅណាចុច2ដងលើវាឬក៏ double click ហើយយើងចុចយក run តោះមកយើងជ្រើសរើសបើយើងយក only me មានន័យថាម៉េចបើយើងយក only me មានន័យថាយើងប្រើបានតែ user ហ្នឹងឯងតែបើយើងយក anyone មានតែគ្រប់ user ដែលមាននៅក្នុង computer ហ្នឹងមានសិទ្ធិប្រើប្រាស់បានទាំងអស់ឥឡូវខ្ញុំចុច install បាទអញ្ចឹងយើងរងចាំយើងចុច yes សិនមកហើយយើងរងចាំវាដល់ចប់ទៅ template ទេហ្នឹងហើយបាទពេលដែលយើងតម្លើងចប់អ្នកទាំងអស់គ្នាឃើញកន្លែងនេះយើងមិនបាច់ចុច run ទេយើងដោះ tick ហើយយើងចុច finish ហើយយើងចូលមកមើលវាមកបាទនេះយើងចូលទៅបើក scratch បាទយើង double click មកបើក scratch កម្មវិធីដែលយើងតម្លើងហ្នឹងបាទឥឡូវវា loading ហើយបាទចាំវាបន្តិចទៅវា loading មកហើយបាទនេះ
cứ việc đối taនៅក្នុង website យ៉ាងមើលទៅវាដូចគ្នាណាតាមពិតក៏ប៉ុន្តែនេះគឺជាកម្មវិធីនៅក្នុង computer ទេដែលយើងបានតម្លើងហើយវាមានគុណសម្បត្តិនិងគុណវិបត្តិអានេះវាអាចប្រើប្រាស់នៅពេលដែលយើងអត់អ៊ីនធឺណិតបានអត់បញ្ហាក៏ប៉ុន្តែយើងចង់ save ចង់អីវាពិបាកបើយើងប្រើ browser វាមាន feature ច្រើននៅក្នុងនឹងបន្ថែមទៀតអានេះវា limit វាមាន limit តែមិនមានន័យថាយើងប្រើអត់បានគឺប្រើបានដូចគ្នាឃើញអញ្ចឹងយើងអាចចាប់ផ្ដើម code យើងបានណាឧទាហរណ៍ថាខ្ញុំឲ្យវានិយាយអីចឹងណាឧទាហរណ៍ថាgreen flag click អីខ្ញុំឲ្យវានិយាយ hello 2 second អញ្ចឹងអានេះចុចសេញព្រម script របស់យើងធំតូចអាហ្នឹងបន្តមកទៀតយើងចុច green flag មកហ៎វានិយាយ hello 2 second ហើយចប់បាទនឹងឯងគឺជាcode offline editor យើងធ្វើជាមួយនឹង Scratch offline editor save ដូចគ្នាគឺយើងចូលទៅ file ហើយ save to your computer បើយើងចង់បើកគឺយើង load from computer បានដូចគ្នាបាទគឺដូចទៅនៅក្នុង website អញ្ចឹងគេយើង load មកបានអូខេទៅអូខេឃើញទេអាបច្ចេកចាស់របស់យើងគឺ load មកប្រើប្រាស់បានតែម្ដងហ្នឹងហើយបាទមួយទៀតឥឡូវខ្ញុំចាប់ពីពេលហ្នឹងទៅខ្ញុំជប់ប្រើឲ្យ offline editor ខ្ញុំនឹងប្រើ online editor បាទអញ្ចឹងខ្ញុំអាចចូលទៅ Scratch ម្ដងទៀតហើយបើសិនជាអ្នកទាំងអស់គ្នាពេលដែលចូលមក Scratch ចឹងហើយណាយើងចង់ join Scratch មានន័យថាយើងចង់ចុះឈ្មោះជាមួយ Scratch យើងចុច join នេះមកណាចុច join ចឹងទៅហើយយើងធ្វើការដាក់ឈ្មោះរបស់យើង username password អីចឹងមកបន្តហោហែមកដាក់ email ហើយបន្តមកខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាចេះ register ជាមួយ Scratch ហើយពេលដែលយើង register យើងមាន account ហើយយើង log in ចូលឧទាហរណ៍ថាខ្ញុំ account ខ្ញុំ register ហើយខ្ញុំ log in ចូល sign in ចូលអញ្ចឹងគ្រប់បច្ចេករបស់ខ្ញុំទាំងអស់គឺវា save នៅក្នុងនេះ my staff នេះឃើញទេគ្រប់បច្ចេករបស់ខ្ញុំទាំងអស់គឺ save នៅក្នុង my staff អញ្ចឹងនេះសិតតែបច្ចេករបស់ខ្ញុំដែលកើតជាមួយដែលបានបង្កើតជាមួយនឹង Scratch អញ្ចឹងឧទាហរណ៍ខ្ញុំ create អញ្ចឹងណាពេលដែលខ្ញុំចុចប៊ូតុង create ពេលដែល save គឺ save ចូលទៅក្នុង folder my staff តែម្ដងគឺអត់ញ៉ៃច្រើនទេឥឡូវខ្ញុំដាក់អានេះកន្លែង title ខ្ញុំដាក់ចំណងជើងឲ្យបច្ចេករបស់ខ្ញុំឧទាហរណ៍ថា project 1 ឧទាហរណ៍ណា project _001 អញ្ចឹងចុះបន្តមកទៀតខ្ញុំអាចធ្វើការដាក់ code ដាក់អីអញ្ចឹងណាយើងបង្កើតជា script យើងទាញ block មកអូខេតបមកខ្ញុំដាក់អីមួយចុះឧទាហរណ៍ថាឲ្យវា change color effect ហើយខ្ញុំឲ្យវា loop forever កុំបារម្ភអ្នកទាំងអស់គ្នាអានេះយើងនឹងរៀនពេលក្រោយទៀតអញ្ចឹងយើងឃើញទេយើងទាញ block នៃ code មកដាក់នៅកន្លែងហ្នឹងហើយយើង run ទៅវាចេញលទ្ធផលណាអាហ្នឹង Scratch គឺងាយស្រួលអញ្ចឹងហើយបន្តមកទៀតយើងឃើញ save now នៅកន្លែងនេះណាយើងឃើញ save now នៅកន្លែងនេះអញ្ចឹង save ចុច save បាច់យើងអត់ខ្វល់ទេអ្នកទាំងអស់គ្នាចង់បិទវាចោលក៏បានអញ្ចឹងពេលក្រោយទៀតអ្នកទាំងអស់គ្នាចូលមក website Scratch វិញមក scratch.mit.edu ដដែលហើយយើង enter មកហើយយើង log in username password របស់យើងមកឃើញទេហើយគ្រប់បច្ចេកទាំងអស់វានឹងស្ថិតនៅក្នុងfolder មួយឈ្មោះថា my staff នេះយើងចុចកន្លែងហ្នឹងមកហើយយក my staff អញ្ចឹងគ្រប់បច្ចេកដែលអ្នកទាំងអស់គ្នាបានបង្កើតគឺវានៅក្នុងហ្នឹងនេះអាបច្ចេកមុនខ្ញុំដាក់ហ្នឹងណាដែលខ្ញុំបង្កើតហើយខ្ញុំដាក់ឈ្មោះបច្ចេក001ហ្នឹងយើងចង់បន្តការងាររបស់យើងទៀតចុច see inside មកឃើញទេចុច see inside ទៅយើងចូលបន្តការងារ code របស់យើងបានទៀតឧទាហរណ៍អញ្ចឹងណាឃើញទេតោះមកខ្ញុំចុច save អញ្ចឹងទៅអូខេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាមេរៀននេះខ្ញុំសូម slash តែប៉ុណ្ណេះសិនហើយចាំជួបគ្នាវីដេអូក្រោយទៀតយើងនឹងនិយាយពីការនិយាយពី Scratch editor តើទាំងអស់ហ្នឹងដែលយើងឃើញហ្នឹងមានមុខងារអីខ្លះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងសម្រាប់ពេលនេះសូមចប់ប៉ុណ្ណេះសិនបាទសូមអរគុណ